សួស្តីfan fan របស់កូនទ្រទូចអ្នកនរគ្នាជួយចុច like ចុច subscribe ចុចសញ្ញាកណ្ដឹង admin ដើម្បីទទួលបានរឿងព្រះនាងជីវិត2រឿងចប់ fan ជាទីស្រឡាញ់ជូនពរសុខភាពល្អទាំងអស់គ្នា fan ឆ្នាំថ្មីអ្នកនរគ្នាដឹងទេតួស្រីរបស់យើងឈ្មោះថាស៊ីយាគាត់ជឿទុកចិត្តហើយពេលនេះគាត់កំពុងតែមានផ្ទៃពោះជាមួយនឹងព្រះបុត្រាជុនហូដែលជាព្រះបុត្រាស្នងរាជប៉ុន្តែអ្នកនរគ្នាព្រះបុត្រាជុនហូបានក្បត់ទៅមានតំណែងតំណងស្នេហាជាមួយនឹងប្អូនរបស់តួស្រីឈ្មោះថាស៊ីងស៊ីងហើយក៏បានយកថ្នាំរំដួលកូនមកបញ្ច្រកក្នុងមាត់របស់តួស្រីរួចហើយព្រះបុត្រាជុនហូនេះក៏បានទាត់នឹងសម្លាប់តួស្រីនៅនឹងកន្លែងតួស្រីយើងសានឈឺចិត្តដែលគាត់ចាញ់បោកប្អូនខ្លួនឯងរួមជាមួយនឹងប្តីដែលខ្លួនឯងតែងតែទុកស្មើនឹងឪពុកនេះណាដល់ហើយចឹងតួស្រីរបស់យើងគាត់សូមឲ្យជាតិក្រោយនេះគាត់ត្រូវសងសឹកអ្នកទាំងពីរនឹងវិញឲ្យបានឥឡូវនេះគាត់មានជីវិត2ជីវិតទី1បានស្លាប់ហើយជីវិតទី2កំពុងតែចាប់ផ្ដើមនាងសិញសិញនេះណាគេធ្វើមកយំសោកស្រោចពេលដែលតួស្រីយើងធ្លាក់ទៅក្នុងទឹកបាននេះថាចាប់ផ្ដើមពីជីវិតគាត់ធ្លាក់ទៅក្នុងទឹកហើយគេយកម្សៅមកឲ្យតួស្រីយកម្សៅហ្នឹងទៅជះលើផ្ទៃមុខរបស់នាងសិញសិញម្សៅមានជាតិរមាស់ធ្វើឲ្យអាឡែកស៊ីបណ្ដាលឲ្យមុខឲ្យនាងសិញសិញហ្នឹងគឺឡើងក្រហមម្ដាយចុងនេះមកដល់រត់ផ្ទះកាភ្លៀងតួស្រីផ្ទះកាភ្លៀងវិញអូយម៉ែខ្ញុំស្មានតែខ្មោចខ្ញុំទៅងើបពីឈឺខ្ញុំអត់ដឹងណាអានេះបានន័យថាល្បិចតនឹងល្បិចណាអ្នកនរគ្នាហើយបន្តមកទៀតតួស្រីរបស់យើងគាត់ក៏បានជួបជាមួយនឹងព្រះបុត្រាជុនហូគាត់សន្យាថានឹងរៀបការជាមួយនឹងតួស្រីប៉ុន្តែតួស្រីដឹងថាមនុស្សនេះអាក្រក់ណាស់គាត់មិនរៀបការជាមួយទេហើយព្រះបុត្រាទី9ក៏ចេញមុខមកជួយគាត់ថាគាត់មានតំណែងតំណងស្នេហាជាមួយនឹងតួស្រីរបស់យើងដល់តែពេលនាងសិញសិញក៏បានមករកព្រះបុត្រាជុនហូនេះឲ្យព្រះបុត្រាជុនហូជួយដល់តែពេលបើកមុខដូចខ្មោចព្រះបុត្រាជុនហូក៏អត់ជួយទេដោយសារអីគាត់ចង់បានតួស្រីរបស់យើងមនុស្សស្រីនៅពេលដែលតឹងតែងពិបាកយកស្រាប់តែមនុស្សប្រុសនឹងប្រាថ្នាយកឲ្យបានហើយតួស្រីរបស់យើងគាត់មិនដឹងទេថាព្រះបុត្រាទី9ក៏វិលត្រឡប់មកជីវិតទី2ជាមួយគាត់ទេគាត់គិតស្មានថាមានតែគាត់ទេដែលមានជីវិត2ដល់តែពេលហើយម្ដាយចុងបានមកប្តឹងឪពុកនេះថាតួស្រីផ្ទះកាភ្លៀងគាត់តួស្រីថាផ្ទាខ្ញុំសុំទោសដោយសារតែខ្ញុំងើបពីឈឺអញ្ចឹងហើយខ្ញុំស្មានតែខ្មោចព្រីបិសាចខ្ញុំក៏ជ្រុលដៃឲ្យខ្ញុំសុំទោសទាកុំខឹងនឹងខ្ញុំអីល្បិចច្រើនដូចគ្នាតែអញ្ចឹងនាងស៊ីងស៊ីងខឹងធ្វើអីតួស្រីមិនបានក៏បានព្យាយាមមកសម្រាប់តួស្រីពេលដែលតួស្រីឌីកលក់តែតួស្រីរបស់យើងគឺចាប់ជាប់អ្នកនរគ្នាតួស្រីដឹងថាយប់នេះពួកគេប្រកាសជាមករកគាត់សងសឹកដល់ហើយចឹងទៅតួស្រីរបស់យើងគំរាមឲ្យឯងចង់សម្លាប់យើងឯងជឿទេយើងនឹងធ្វើឲ្យជីវិតរបស់ឯងស្លាប់យ៉ាងវេទនាខ្លាំងបំផុតដល់ចឹងហើយនាងស៊ីងស៊ីងនេះមិនអាចប្រកែកជាមួយនឹងតួស្រីបានទេក៏បានអោនក្បាលសុំទោសតួស្រីយើងយ៉ាងញាប់ដោយសារគិតថាខ្លួនឯងនៅក្នុងកណ្ដាប់ដៃរបស់តួស្រីនៅពេលដែលតួស្រីកំពុងតែញ៉ាំអាហារនាងស៊ីងស៊ីងគេបានមកលុតជង្គង់សុំទោសតួស្រីកុំឲ្យធ្វើបាបគេលើកលែងគេទៅអភ័យទោសឲ្យគេហើយគេបានយកតែមួយពែងយកមកជូនតួស្រីដើម្បីជាការសុំទោសតួស្រីដឹងថាមនុស្សនេះស្មុគគ្រោះខ្លាំងណាស់វានឹងមិនមានចិត្តបរិសុទ្ធស្អាតស្អំឯណាដើម្បីមកសុំទោសយើងទេអញ្ចឹងតួស្រីរបស់យើងគាត់ក៏បានយកពែងមកតែស្រាមកពែងហ្នឹងច្រកមាត់របស់នាងស៊ីងស៊ីងធ្វើឲ្យនាងស៊ីងស៊ីងក្តៅររៀនល្មាត់ល្មូលដូចពស់ត្រូវដូចពស់ស្គៀគ្នាអញ្ចឹងណាហើយព្រះបុត្រាជុនហូក៏បានមកដល់ត្រូវថ្នាំសណ្ដប់របស់តួស្រីទៀតធ្វើឲ្យអ្នកទាំងពីរហ្នឹងគឺចាប់ផ្ដើមតុនឆ្អឹងហើយជ្រុលជ្រោះជាមួយនឹងគ្នាជាព្រះបុត្រាដ៏ថ្លៃថ្នូរដែលគេគោរពនឹងត្រៀមឡើងសោយរាជបែបជាមានរឿងអាស្រូវបែបនឹងកាត់ឡើងតាមទាន់ដោយតួស្រីនិងតួប្រុសរបស់យើងអញ្ចឹងហើយធ្វើឲ្យឪពុករបស់នាងស៊ីងស៊ីងនេះក៏ចាប់នាងស៊ីងស៊ីងយកមកវាយដើម្បីជាការដាក់ទោសកូនស្រីដែលមិនស្រឡាញ់កិត្តិយសកូនស្រីដែលបំផ្លាញកិត្តិយសរបស់គ្រួសារវាយរហូតដល់នាងស៊ីងស៊ីងនឹងសឹងឡើងសន្លប់បាត់មាត់បាត់កដោយសារតែឪពុកគាត់នឹងអត់ហ៊ានប្រកែកតាមពិតឪពុកតួស្រីខឹងខ្លាំងអ្នកនរគ្នាដែលមិនអាចធ្វើអីតួស្រីបានហើយព្រះបុត្រាជុនហូតាមសុំទោសតួស្រីរហូតតួស្រីយើងក៏អត់ព្រមទេហើយដល់តួប្រុសរបស់យើងវិញគាត់ក៏តាមលួងលោមតួស្រីដូចគ្នាដែរហើយសម្រាប់ម្ដាយចុងនេះណាបានជួឃាតករមួយក្រុមដើម្បីទៅសម្លាប់តួស្រីរបស់យើងសងសឹកឲ្យកូនស្រីរបស់ខ្លួនដែលត្រូវបានគេប្រមាថបឹងងាយតាមពិតអំពើខ្លួនឯងគួរទទួលខុសត្រូវខ្លួនឯងសម្រាប់ឃាតករមួយក្រុមហ្នឹងមិនអាចធ្វើអីតួស្រីយើងបានទេដោយសារព្រះបុត្រាទី9តាមនឹងស្អិតគាត់ដឹងថាតួស្រីនឹងមានគ្រោះថ្នាក់គ្រប់ពេលវេលាសម្រាប់ជីវិតទី2នេះគាត់មិនឲ្យតួស្រីយើងមានបញ្ហាឡើយហើយគាត់ក៏បានត្រូវឃាតករនឹងវាយដំច្រាំធាក់អីដែរគាត់តែទៅធ្វើល្បិចដើម្បីឲ្យតួស្រីរបស់យើងនឹងគឺតុនចិត្តផ្អែមល្ហែមយកចិត្តទុកដាក់ take care តែប៉ុណ្ណោះតួស្រីយើងស្មានតែគេត្រូវរបួសក៏ខំតែតុនភ្លុនផ្អែមល្ហែមជាមួយគេធៀបពិតចាញ់បោកគេសោះមនុស្សខ្លះស្រឡាញ់យើងតែទាមទារការតុនភ្លុនពីយើងមិនបានប្រើល្បិចបែបហ្នឹងដើម្បីឲ្យយើងនឹងចិត្តល្អចិត្តតុនជាមួយហើយយើងឃើញគេល្អជាមួយយើងឃើញគេឈឺយើងក៏ល្អជាមួយគេធៀបពិតគេកុហកយើងសោះឥឡូវនេះតួប្រុសយើងមកជួបជាមួយនឹងឪពុករបស់តួស្រី
គាត់និយាយថាចេះទូស្រីជាគូតដឹងរបស់គាត់បើសិនជាទូស្រីមានបញ្ហាណាមួយអញ្ចឹងគ្រួសារនេះក៏ត្រូវរលាយទៅជាមួយដូចគ្នាដែរដូច្នេះហើយគឺជីវិតរបស់ទូស្រីសំខាន់ខ្លាំងបំផុតដែលធ្វើឲ្យឪពុករបស់ទូស្រីគឺមិនហ៊ានកតទេអ្នកនរគ្នាហើយបន្តមកទៀតទូប្រុសយើងបានផ្ញើកាដូឲ្យទូស្រីដើម្បីផ្ញើទៅអ្នកស្រីដែលជាប្រពន្ធចុងហ្នឹងហើយកាដូហ្នឹងគឺជាក្បាលឃាតករដែលបានមកសម្លាប់ទូស្រីយើងកាលពីម្សិលមិញហ្នឹងឯងពេលដែលទទួលបានក្បាលឃាតករហើយម្ដាយចុងនេះភ័យឡើងស្លន់ពីព្រោះអីប្រើក្រុមមធ្យោបាយហើយប៉ុន្តែគេនៅតែអាចយកឈ្នះខ្លួនឯងបានអ្នកនរគ្នាហើយសម្រាប់ប្អូនរបស់នាងនោះក៏អញ្ចឹងដែរនាងសិញសិញណាគេមកសម្លាប់ទូស្រីគេខឹងថាទូស្រីយើងនឹងធ្វើបាបបងស្រីរបស់គេទាំងបងស្រីខ្លួនឯងនឹងគឺជាអ្នកទៅបំពេញគេមុនសោះទូស្រីយើងមិនខ្លាចតែហ៊ានប្រហែសគឺដាច់ពូជជាមួយនឹងទូស្រីរបស់យើងគាត់មិនលើកលែងឲ្យទេអ្នកនរគ្នាហើយសម្រាប់ព្រះបុត្រាជន់ហោវិញគាត់ក៏បានមកសុំទោសទូស្រីគាត់ថាគាត់អាចស្រឡាញ់សិញសិញទេអ្នកដែលគាត់ស្រឡាញ់គឺជាទូស្រីអ្នកដែលគាត់ចង់រៀបការជាមួយគឺជាទូស្រីប៉ុន្តែថាទូស្រីរបស់យើងគាត់ស្អប់មនុស្សហ្នឹងណាព្រោះពីជីវិតទី1របស់គាត់ត្រូវបរោះម្នាក់ហ្នឹងគឺសម្លាប់ធ្វើបាបវេទនាខ្លាំងណាប្រើគ្រប់ល្បិចដើម្បីបោកប្រាស់គាត់អញ្ចឹងជីវិតរបស់ទី2របស់គាត់គាត់អត់ភ្លើទៀតទេហើយគាត់នឹងឲ្យម្នាក់ហ្នឹងស្គាល់រសជាតិវិញថាអំពើអាក្រក់ត្រូវសងដោយវិធីណាហើយសម្រាប់ទូប្រុសរបស់យើងក៏ថាកុំបារម្ភគាត់នឹងជួយការពារទៅយើងគ្រប់ទីកន្លែងគ្រប់កលៈទេសៈគ្រប់ហេតុផលទាំងអស់ហើយសម្រាប់នាងសិញសិញវិញអ្នកនរគ្នាពេលនេះគេកំពុងតែរកវិធីសាស្ត្រដើម្បីចាត់ការទៅលើទូស្រីរបស់យើងតែចៃដន្យអីហ្នឹងខ្លួនឯងក៏មានទម្ងន់ទូស្រីគាត់ដឹងថាសភាពនេះគឺប្រកាសជាមានទម្ងន់ហើយអញ្ចឹងគាត់បានវាយនាងសិញសិញនឹងឲ្យសន្លប់រួចហើយក៏ប្រាប់ថានាងក៏ហៅពេទ្យមកពិនិត្យពេទ្យថាមានផ្ទៃពោះជារឿងគួរឲ្យអាម៉ាស់បំផុតកូនស្រីមានផ្ទៃពោះប៉ុន្តែមិនដឹងថាឪពុកនៅឯណាដឹងហើយគេមិនទទួលខុសត្រូវសួរថាយើងយកមុខទៅទុកឯណាអញ្ចឹងហើយក៏អង្វរឪពុកនឹងឲ្យទៅប្រាប់ព្រះបុត្រាជន់ហោនឹងឲ្យរៀបការយកកូនស្រីរបស់ខ្លួនទៅដោយសារនាងមានកូនជាមួយទៅហើយដោយសារឪពុកនិងព្រះបុត្រាជន់ហោក្បត់ជាតិដូចគ្នាខុសច្បាប់ដូចគ្នាក្បត់រាជបល្ល័ង្កដូចគ្នាអញ្ចឹងមនុស្សនៅក្នុងចំណុចខ្សោយដូចគ្នាអញ្ចឹងហើយធ្វើឲ្យព្រះបុត្រាជន់ហោព្រមរៀបការជាមួយនឹងនាងសិញសិញប៉ុន្តែឋានៈគ្រាន់តែជាស្នំជាស្រីបម្រើផ្ទាល់ខ្លួនតែប៉ុណ្ណោះមិនអាចក្លាយទៅជាព្រះមហេសីបានទេដល់តែពេលយប់សំដំណេកអ្នកនរគ្នាព្រះបុត្រាជន់ហោគាត់ខូចចិត្តខ្លាំងមែនទែនស្រីដែលគាត់ចង់រៀបការជាមួយគឺជាទូស្រីមិនមែនជានាងសិញសិញទេអញ្ចឹងហើយអ្នកនរគ្នាបរោះដែលមិនបានស្រឡាញ់យើងទោះបីជាយើងយកគេបានយើងក្រងខ្លាចទៅជាឧបករណ៍ដើម្បីធ្វើទរណកម្មលេងសប្បាយរបស់គេតែប៉ុណ្្នឹងឯងហើយសម្រាប់ទូស្រីយើងគាត់ក៏មកជប់លៀងជាមួយទូប្រុសទៅបំណងប្រាថ្នារបស់គាត់ជោគជ័យជាវគ្គជាថ្នើធ្វើឲ្យគាត់ជោគជ័យខ្លាំងមែនទែនទូស្រីយើងគាត់នៅផឹកដើម្បីបន្លំសារភាពស្នេហ៍តែទូស្រីយើងងើបចេញគាត់គិតថាគាត់មិនចង់ឲ្យអ្នកណាមកចម្ពាក់ជីវិតជាមួយគាត់ទេហើយព្រះបុត្រាជន់ហោគាត់នៅតែសង្ឃឹមថាបានទូស្រីយើងធ្វើជាប្រពន្ធដែលធ្វើឲ្យនាងសិញសិញនេះខឹងប្រច័ណ្ឌខ្លាំងរហូតដល់ឆ្លោះគ្នាជាមួយព្រះបុត្រាជន់ហោគាត់ថាគុំខ្លាំងជាមួយគាត់បើមិនចង់ស្លាប់បើចង់នៅកន្លែងគាត់រស់នៅឲ្យស្រួលទៅដោយសារធ្វើអីព្រះបុត្រាជន់ហោមិនបាននាងសិញសិញបានមករកទូស្រីនៅក្នុងផ្ទះនេះហើយក៏បាននិយាយថាគេគឺជាអនាគតព្រះមហេសីកូនគេនឹងឡើងសោយរាជអីចឹងណាទូស្រីថាអ្នកណាប្រាប់ចឹងណានាងគ្រាន់តែជាស្រីស្នំធម្មតារបស់គេតែប៉ុណ្ណោះនាងគុំសង្ឃឹមថាគេនឹងជ្រើសរើសយកនាងធ្វើជាមហេសីគេឲ្យសោះដល់ចឹងហើយអ្នកនរគ្នាដល់ពេលព្រះបុត្រាជន់ហោហ្នឹងគាត់ក៏មករកទូស្រីទៀតណាគាត់ថាអញ្ចេះឲ្យទៅទូស្រីព្រមក៏តែងតាំងទូស្រីជាមហេសីគាត់ភ្លាមទូស្រីថាគាត់សុំទោសក៏អត់ត្រូវការទេហើយនាងសិញសិញក៏ប្រច័ណ្ឌមកតាមមកតង់ទៀតមកឆ្លោះគ្នាតើឆ្លោះគ្នាអញ្ចឹងព្រះបុត្រាជន់ហោគេមានស្បាយអជាមួយអីគេកំពុងស្អប់យើងសឹងអីហ្នឹងគេមកយើងមកបំផ្លាញជីវិតគេត្រូវមានប្រពន្ធតែម្នាក់គេត្រូវជ្រើសរើសនារីដែលគេពេញចិត្តដល់ពេលហើយអញ្ចឹងអ្នកនរគ្នាពេលនេះគឺមកជួបជាមួយនឹងស្ដេចដែលជាព្រះបិតាអញ្ចឹងហើយព្រះបិតាគាត់ក៏មិនបានហាមឃាត់ដែរសម្រាប់ព្រះបុត្រាទី9នឹងទូស្រីរបស់យើងភ្ជាប់ពាក្យគូកងនឹងគ្នាហើយគាត់ក៏រីករាយត្រេកអរដែរដែលព្រះបុត្រាជន់ហោនឹងមានកូនជាមួយនឹងសិញសិញអ្នកនរគ្នាហើយអញ្ចឹងទៅនៅទីនេះគឺមានអ្នកបម្រើឃាតករចង់ធ្វើឃាតព្រះអង្គតែទូស្រីរបស់យើងគាត់បានចូលទៅរងជំនួសព្រះអង្គមួយកំបិតបណ្ដាទូស្រីយើងមានរបួសហើយអញ្ចឹងទៅក្នុងកលៈទេសៈនេះទូស្រីយើងមានគុណសម្បត្តិណាបានជួយការពារជីវិតស្ដេចហើយទូប្រុសសួរថាហេតុអីបានទូស្រីបថយបែបនេះវាគ្រោះថ្នាក់ណាស់គាត់អាចការពារបានទូស្រីថាអត់អីទេដើម្បីការពារប្រទេសឲ្យរីកចម្រើនគាត់ស៊ូលះបង់ហើយដល់ពេលហើយអ្នកនរគ្នានឹងថាម៉េចទេនាងសិញសិញនេះណាក៏ត្រូវបានព្រះបុត្រានឹងខឹងកាន់តែខ្លាំងហើយឪពុកនោះក៏បានបញ្ចរចាជាមួយនឹងព្រះបុត្រានេះគឺដើម្បីអីដើម្បីរកឱកាសដើម្បីធ្វើឃាតទូប្រុស
ហើយនឹងធ្វើឃាតទូស្រីយើងហើយនាងស៊ីងស៊ីងបានលើព្រះបត្រាជនហូកំពុងតែសប្បាយជាមួយនឹងស្រីបំរើក្នុងផ្ទះស្រាប់តែនាងស៊ីងស៊ីងហ្នឹងទៅរោរឿងហ្មងហេតុអីបានជាព្រះបត្រាមានស្រីមានអីចឹងណាស្មានតែទៅអុកឡុកទៅគេអាណិតសំណោះគេមានតែខ្វល់អីគេមិនទាំងចង់បានកូនជាមួយផងនាងហើយគេវាយឡើងរលូតកូនអ្នកនរគ្នា admin ធ្លាប់ប្រាប់ហើយមែនទេបើបរោះនេះល្អប៉ុណ្ណាក៏ដោយបើគេមិនស្រឡាញ់យើងវាគ្មានថ្ងៃណានឹងគេផ្ដល់ក្តីសុខឲ្យយើងទេទោះយកគេបានក៏យើងដេកអោបទុកព្រួយដូចជានាងស៊ីងស៊ីងនឹងអញ្ចឹងដែរត្រូវចាំណា fan នារីទាំងឡាយដល់ពេលហើយអញ្ចឹងទៅនាងស៊ីងស៊ីងហ្នឹងក៏បានរលូតកូនម្ដាយនោះខឹងខ្លាំងមែនទែនក៏បានដាក់ថ្នាំបំពុលទូស្រីរបស់យើងទូស្រីយើងជ្រុលតែគេបំពុលហើយក៏ធ្វើជាពុលទៅចាំមើលតើនាងម្ដាយចុងហ្នឹងគិតយ៉ាងណាតាមពិតមិនមែនម្ដាយចុងហើយក៏មិនឪពុកបង្កើតដែរគឺទូស្រីយើងគ្រាន់តែកូនស្រីដែលគេរើសមកចិញ្ចឹមហើយម្ដាយឪពុកទូស្រីត្រូវពួកវានឹងសម្លាប់បាត់ហើយចិញ្ចឹមទូស្រីពីតូចមកដល់ពេលទូស្រីយើងធ្វើជាត្រូវថ្នាំពុលទូប្រុសមកចេះសួរហេតុអីបានជាប្រពន្ធរបស់លោកបំពុលគូតដឹងរបស់ខ្ញុំគាត់ថារឿងក្នុងគ្រួសារគាត់មិនលូកដៃប៉ុន្តែរឿងគូតដឹងខ្ញុំត្រូវគេសម្លាប់តើលោកម្ចាស់នឹងគិតយ៉ាងម៉េចទីបំផុតអ្នកនរគ្នាប្រពន្ធនេះត្រូវបានគេចាប់យកទៅដាក់គុកវាយធ្វើទរណកម្មដោយបញ្ជាដោយប្តីរបស់ខ្លួនឯងរហូតដល់ខ្លាចទៅជាមនុស្សឈួតរីឯនឹងស៊ីងស៊ីងវិញដោយសារព្រះបត្រាទី9មិនយកចិត្តព្រះបត្រាជនហូមិនយកចិត្តទុកដាក់ក៏មានសហាយព្រះបត្រានេះតាមទាន់ក៏បានវាយធ្វើទរណកម្មរហូតដល់ដាច់ខ្យល់ស្លាប់នៅនឹងក្បាលក្រែតែម្ដងទៅហើយអ្នកនរគ្នាដឹងថាម៉េចទេជនហូមិនមែនជាសុភាពបរោះដែលនារីគ្រប់យ៉ាងគ្រប់គ្នាត្រូវផ្ញើជីវិតទេដល់តែពេលប្អូនរបស់គេនឹងស៊ីយីងនេះណាបែរជាមករករឿងទូស្រីគេថាទូស្រីជាដើមហេតុធ្វើម្ដាយគេឈួតធ្វើឲ្យបងគេស្លាប់តាមពិតរឿងខ្លួនឯងទាំងអស់តែទម្លាក់កំហុសឲ្យអ្នកដតីរីឯម្ដាយនេះក៏ឈួតទៀតអ្នកនរគ្នាដោយសារខូចចិត្តកូនស្លាប់ដល់ពេលមិនដឹងថាត្រូវធ្វើយ៉ាងណាក៏បានបោកក្បាលនឹងតុកនឹងក៏ស្លាប់បាត់ទៅទូស្រីរបស់យើងគាត់ឃើញហើយគាត់គ្មានចិត្តសំណោះសំបីតែបន្តិចព្រោះមួយគ្រួសារនឹងហើយជាមេឃាតករធំសម្រាប់គ្រួសាររបស់គាត់ចិញ្ចឹមគាត់មកដើម្បីធ្វើជាកូនអុកប្រាកាហើយគ្រួសារនឹងឯងគឺកម្រងនឹងដណ្ដើមរាជបល្ល័ង្កទៀតអញ្ចឹងហើយវាអត់មានអីស្ដាយស្រណោះនោះទេគេក៏រៀបចំផែនការដើម្បីសម្លាប់ទូស្រីណាហៅទូស្រីយើងមកជួបណាទូស្រីរបស់យើងគាត់កំពុងតែគិតគាត់ដឹងថាពេលវេលានឹងគង់តែមកដល់អញ្ចឹងហើយគាត់កំពុងតែគិតថាគាត់ត្រូវប្រឈមមុខជាមួយនឹងមនុស្សនឹងដោយវិធីណាដល់ពេលហើយអ្នកនរគ្នាហៅមកជួបទូស្រីយើងក៏មកជួបទូស្រីយើងត្រៀមខ្លួនរួចជាស្រេចដើម្បីប្រយុទ្ធគ្នាជាមួយនឹងឪពុកចិញ្ចឹមចិត្តដេរឆានេះអញ្ចឹងហើយអ្នកនរគ្នាដោយសារទូស្រីយើងម្នាក់ឯងសូម្បីតែអ្នកបម្រើគាត់ក៏គាត់ការពារមិនបានដែរនៅទីបំផុតណាគាត់ក៏បានធ្លាក់នៅក្នុងកណ្ដាប់ដៃរបស់ឪពុកចិញ្ចឹមរបស់គាត់ហ្នឹងឯងព្រោះអីគ្នាគេច្រើនហើយយើងម្នាក់ឯងតែយើងម្នាក់ឯងយើងតតាំងមិនឈ្នះទេ fan អើយជឿទៅដល់តែពេលគេសម្លាប់អ្នកបម្រើរបស់ទូស្រីហើយគេក៏បានចាប់ទូស្រីរបស់យើងដើម្បីគំរាមទូប្រុសឲ្យទូប្រុសយើងប្រកល់ត្រាគេហៅថាផ្លាកបញ្ជាទ័ពខ្មោចអញ្ចឹងណាទូប្រុសរបស់យើងគាត់ថាគាត់បកលឲ្យក៏បានប៉ុន្តែត្រូវដោះដូរឲ្យទូស្រីមកវិញតាមពិតបញ្ជាទ័ពខ្មោចនេះគឺជាបញ្ជាខ្លាយទេធាតុពិតរបស់ពិតនឹងគឺទូប្រុសរបស់យើងបានបកលឲ្យទៅព្រះបិតាដែលជាស្ដេចបាត់ទៅហើយទូប្រុសរបស់យើងគាត់ក៏បានមើលថែទាំទូស្រីក្រោយពេលដែលទូស្រីយើងឃើញថាទូប្រុសយើងបានពលីជីវិតដើម្បីគាត់ម្ដងហើយម្ដងទៀតណាទើបគាត់ចាប់ផ្ដើមយល់ឃើញថាមនុស្សម្នាក់នេះគាត់អាចផ្ញើវាសនាបាននេះប្រភេទអញ្ចេះបានយើងត្រូវស្រឡាញ់អ្នកនរគ្នាបើគ្រាន់តែសម្ដែងធ្វើស្លាប់មុខយើងក៏យកជាការអំបានទេណាតើតើឆ្លងកាត់ឧបសគ្គមែនតែនហើយព្រះអង្គគាត់ក៏បានប្រាប់រឿងរ៉ាវទៅកាន់ទូស្រីណាដើម្បីការពារជីវិតទូស្រីណាទូប្រុសយើងបានយកផ្លាកបញ្ជាទ័ពខ្មោចយកមកដោះដូរនេះអញ្ចឹងហើយទូប្រុសរបស់យើងគាត់សុកចិត្តប្រកល់ឲ្យទៅព្រះបិតាទូស្រីថាសួរថាព្រះអង្គទី9ល្ងងយ៉ាងនេះហេតុអីដើម្បីគាត់ធ្វើបែបហ្នឹងទៅអីប្រទេសជាតិសំខាន់ណាស់គាត់ថាអត់សំខាន់ស្មើនឹងទូស្រីទេហើយគាត់ក៏មានវិធីសាស្ត្រក្នុងការការពារប្រទេសជាតិនេះដែរអញ្ចឹងគឺជីវិតនេះគឺគាត់សម្រាប់តែទូស្រីគាត់មិនអាចឲ្យទូស្រីយើងគ្រោះថ្នាក់បានទេគាត់សុកចិត្តរស់នៅសាមញ្ញជាមួយនឹងទូស្រីសោយសុខនឹងជីវិតធម្មតាព្រោះគាត់ដឹងថានៅខាងមុខទៀតវាមានរឿងអ្វីកើតឡើងនៅពេលនេះជនហូបានសូមឲ្យព្រះអង្គនេះប្រទានងារឲ្យខ្លួនធ្វើជារាជយាតឬក៏ប្រកល់រាជបល្ល័ង្កឲ្យខ្លួនតែព្រះអង្គខឹងខ្លាំងមែនទែនយើងមិនទាន់សោយទីបង្គត់ផងឯងចង់បានរាជបល្ល័ង្កទៅហើយកូនដេរឆាននេះដល់ហើយចឹងទៅឪពុកក៏បានឲ្យគេអូសកូននឹងចេញទៅជនហូមិនអស់ចិត្តមកម្ដងទៀតមកលើកនេះសុំតាមសម្រួលមិនឲ្យក៏បានកាត់ក្បាលឪពុកខ្លួនឯងស្លាប់ហើយតែងតាំងខ្លួនឯងធ្វើជាស្ដេចសោយរាជដោយគ្មាននរណាហ៊ានជំទាស់ជាមួយឡើយទូប្រុសយើងក៏ដឹងថាថ្ងៃនឹងមកដល់គាត់ត្រៀមតបរួចជាស្រេចដើម្បីមកកម្ចាត់ជនហូទីបំផុតជនហូគ្រាន់តែជាអ្នកទោសក្បត់ជាតិទូប្រុសយើងគឺជាអ្នកស្នេហាជាតិដែលមកសង្គ្រោះប្រទេសជាតិអញ្ចឹងហើយគឺរឿង
របស់ជនហូនេះគឺគ្មានករណីណាដែលអាចលើកលែងឲ្យបានទេហើយទូស្រីរបស់យើងទូប្រុសរបស់យើងគាត់កាប់គាត់ចាក់ទាំងដាចាក់ទី1សម្រាប់ទូស្រីសម្រាប់ប្រពន្ធឯងសម្រាប់មនុស្សសម្រាប់បិតាខ្លួនឯងអញ្ចឹងគឺគាត់មិនលើកលែងទោសឲ្យទេវាធ្ងន់ធ្ងរអ្នកនរគ្នាសិតតទោសសិតតបាបកម្មទាំងអស់ហើយទូស្រីរបស់យើងគាត់ក៏បានចូលមកគាត់និយាយណាជីវិតមុនឯងចម្ពាក់ជីវិតយើងជីវិតនេះឯងត្រូវតែសងជីវិតយើងវិញឯងបានសម្រាប់យើងឯងរៀបចំផែនការធ្វើបាបយើងសម្រាប់ទាំងកូនខ្លួនឯងមនុស្សដូចជាឯងនេះវាមិនសមនឹងមានជីវិតរស់ហើយក៏មិនសមនឹងត្រូវមករួងទទួលរងទរណកម្មស្រួលបែបនេះដែរឯងសមនឹងទទួលទរណកម្មខ្លាំងបំផុតទីបំផុតជនហូគឺត្រូវបានស្លាប់ដោយស្នាដៃរបស់ទូស្រីយើងគាត់មិនຕົកទេអ្នកនរគ្នាហើយទូប្រុសរបស់យើងក៏คล้ายទៅជាស្ដេចប៉ុន្តែទូស្រីយើងឆែកឃើញថាទូប្រុសយើងដឹងរឿងមុនហ្មងថាប្រទេសនឹងត្រូវជួបបញ្ហាអីអញ្ចឹងគាត់សួរថាហេតុបានទូប្រុសដឹងមុនទូប្រុសក៏ត្រូវកើតបោកសាជាថ្មីដូចជាគាត់ដែរមែនអត់ទូប្រុសយើងមិនហ៊ានឆ្លើយតបនឹងទូស្រីទេពេលដែលទូស្រីដឹងអញ្ចឹងគាត់ក៏ខឹងទូប្រុសហើយក៏គាត់ចាក់ចេញទៅអញ្ចឹងទូស្រីយើងក៏ទូប្រុសគិតថាអញ្ចឹងហេតុអីត្រូវចាក់ចេញចោលគាត់មិនបានមានចេតនាអាក្រក់អីនឹងទូស្រីទេអ្វីដែលគាត់ធ្វើគ្រប់បែបយ៉ាងគឺដើម្បីទូស្រីដើម្បីមនុស្សដែលគាត់ស្រឡាញ់តែប៉ុណ្ណោះអញ្ចឹងហើយអ្នកនរគ្នាគាត់មិនអាចបាត់បង់ទូស្រីបានទេពេលដែលទូស្រីចេញមកគាត់ក៏តាមរកហើយនៅពេលដែលគាត់តាមរកអ្នកនរគ្នាដឹងថាយ៉ាងណាទេក៏ជួបចាំពេលដែលទូប្រុសយើងត្រូវគេនិយាយដើមទូស្រីយើងកាងហ្មងប៉ះប្តីខ្ញុំអត់បានទីបំផុតទូប្រុសយើងគាត់សុំទោសណាសុំឲ្យទូស្រីយើងលើកលែងទោសឲ្យគាត់ពីព្រោះអ្វីគាត់ធ្វើគឺដើម្បីទូស្រីគាត់គ្រាន់តែចង់ការពារជីវិតទូស្រីឲ្យរស់នៅក្នុងសេចក្តីល្អបំផុតតែប៉ុណ្ណោះរស់នៅដោយសុវត្ថិភាពហើយឥឡូវនេះព្រះបុត្រាទី9គាត់បានតែងខ្លាយទៅជាស្ដេចណាក្រងឡើងក្រងរាជហើយគាត់ក៏បានសុំទូស្រីយើងរៀបការហើយទូស្រីយើងក៏បានខ្លាយទៅជាម្ចាស់ស្ត្រីស្របច្បាប់នេះអ្នកនរគ្នាពីព្រោះអីអ្វីដែលគាត់បានដោយសេចក្តីល្អមិនមែនជាការបំពានលើអ្នកណាម្នាក់ទេហើយបរិះគាត់បាននឹងគឺជាសភាពបរិះពិតប្រាកដមែន